អាឈៀងយប់នេះអូនកាន់តែស្រស់ស្អាតឡើងហើយបងមិនដឹងថាគួរប្រើពាក្យសម្ដីបែបណាព័ត៌មានពីអូនទេដាក់អង្គម្ចាស់ចូលចិត្តមែនទេប្រកបជាចូលចិត្តហើយមនុស្សស្រីតបតាំងខ្លួនដើម្បីមនុស្សជាទីស្រឡាញ់បានអ្នកអង្គម្ចាស់សពតិអញ្ចឹងថ្ងៃក្រោយខ្ញុំម្ចាស់នឹងតបតាំងខ្លួននៅបានច្រើនលោះមិនល្អទេមិនល្អទេហេតុអីក៏មិនល្អអញ្ចឹងអាឈៀងអូនយល់ថាសំណាក់អ្នកអង្គម្ចាស់ចិញ្ចរបស់បងនេះបន្ទប់ដេកនេះមានអីខុសគ្នាទេអ្នកអង្គម្ចាស់ជាបត្រារបស់មហាសួយតាមហេតុផលដំណាក់របស់ព្រះបត្រាតបតែងឲ្យមានភាពឆាប់ឆាយបានតែទីនេះបើជាមានភាពសាមញ្ញអ្នកអង្គម្ចាស់ចិញ្ចគឺមិនចូលចិត្តឆាប់ឆាយទេតាបានទេអ្នកអង្គម្ចាស់អូនដឹងទេកាលាបន្ទុំមានដាបងនិងបីដាបងរត់តែសាមញ្ញដល់ថ្នាក់សំបីវាក់នងរហែកហើយក៏ប៉ះម្ដងទៀតសំបីមេដាននៃនគរក៏តបតែងខ្លួនឯងសាមញ្ញដឹងថាព្រោះអីទេមានអ្នកខ្លះចូលចិត្តភាពសាមញ្ញព្រះបិតានិងព្រះមេដាក៏បែបនេះដែរតែមែនទេនេះគឺជាផ្នែកមួយនៅមានមូលហេតុដ៏សំខាន់ជាងនេះទៀតរាជការមុនគឺព្រោះតែរាជវង្សនិងមន្ត្រីមានភាពហ៊ឺហាឆើតឆាយធ្វើឲ្យរឹសគល់នៃនគររលួយចុងក្រោយវិញនេះមេដានិងព្រះបិតាគឺមិនចង់ដើរតាមកលងចាស់នោះទេណាហេតុនេះអ្នកអង្គម្ចាស់ជីងក៏ទុកព្រះមេដានិងព្រះបិតាជាគំរូមែនហើយបើបែបនេះទៅហើយអញ្ចឹងអ្នកម្នាងដូចជាខ្ញុំនេះប្រកាសជាត្រូវសម្រាប់តាមក្តីហើយខ្ញុំដឹងថាថ្ងៃក្រោយគឺត្រូវធ្វើយ៉ាងម៉េចហើយអាឈៀងយល់ការខុសត្រូវយ៉ាងនេះមានប្រពន្ធល្អបែបនេះបងចង់បានអីទៀតទៅប៉ុន្តែត្រូវលំបាកដល់អូនខ្ញុំមិនពិបាកទេក្នុងនាមជាព្រះបត្រាអ្នកអង្គម្ចាស់តាំងតាំងចំពោះខ្លួនឯងមិនចង់បានការសុបាយគឺគិតដល់អនាគតនិងជោគវាសនារបស់នគរខ្ញុំមានប្តីបែបនេះគឺល្អខ្លាំងណាស់ប៉ុន្តែខ្ញុំស្រាប់តែយល់ថាសោកស្ដាយចំពោះអ្នកអង្គម្ចាស់នេះសោកស្ដាយអ្វីទៅអ្នកអង្គម្ចាស់មានទឹកកសាចរិតថ្លៃថ្នូរដើមឡើយគួរតែធ្វើកិច្ចការធំតែពេលនេះបានត្រឹមតែជាអ្នកអង្គម្ចាស់តែប៉ុណ្ណោះខ្ញុំនិយាយខុសមែនទេខ្ញុំមិនគួរនិយាយផ្ដេសផ្ដាស់ទេសូមបរិយាទានតោះតើអូនមានតួអីទៅអ្នកដែលយល់ចិត្តបងគឺអូនតែពាក្យសម្ដីនេះក្នុងចិត្តយើងដឹងច្បាស់បានហើយមិនអាចនិយាយប្រាប់អ្នកទី3ទេខ្ញុំម្ចាស់យល់ហើយថ្ងៃនេះផឹកស្រាស្ពក់ដៃពីពេលនេះទៅពួកយើងគឺជាប្តីប្រពន្ធរួមចិត្តគ្នាធ្វើកិច្ចការធំរួមគ្នាស្រាមង្គលការនៅជប់នេះយើងអាចផឹកតែជាមួយអូនប៉ុណ្ណោះ
ព្រះច្បាស ព្រះច្បាស់ព្រឹកព្រលឹមនាងស្រែកលោឡានស្អីគេនឹងជាអស់គ្នាធ្វើនឹងខ្ញុំម្ចាស់មកយើងព្រះច្បាស់ទៅផ្លាស់សម្លៀកបំពាក់បន្តិចទៀតត្រូវថ្វាយបង្គំព្រះមេដាព្រះបេដាព្រះច្បាស់អ្នកណាមានកាយទេគ្មានអីទេនាងក្រោកឡើងមកនៅលើដីត្រជាក់ណាស់នាងទៅមុនទៅតែទៀតយើងទៅតាមក្រោយព្រះបើអើក្រោយនេះជាអ្នកនាងរបស់យើងឯងអូនចាញ់ទៅធ្វើអីទេខ្ញុំម្ចាស់មិនតន់បានគ្រប់អ្នកនាងទេខ្ញុំម្ចាស់តកុលអីងថ្វាយបង្គំអ្នកនាងព្រះច្បាស់ឆាប់លុបលាងប្រកាយតែអូនចេញមកធ្វើអីខ្ញុំមិនដឹងថាប្រនាងនៅខាងក្រៅតែព្រះច្បាប់ខ្លាំងគេទៅប្រាប់ព្រះអង្គនិងប្រាប់មហេសីអីបើគេទៅប្រាប់មាតាបិតាពួកយើងគឺចប់ហើយអេព្រះច្បាប់គេខ្ញុំរងចាំអាគេតារាការយ៉ាងណាក៏ពួកគេបានដឹងថាខ្ញុំជាមនុស្សរបស់ព្រះច្បាប់ដែរណាព្រះបិតាព្រះមេដាយើងសោយតាយើងសោយតាព្រះមេដាយើងសោយតាថ្ងៃមុនយើងបានចាត់ឲ្យមនុស្សយកសម្លៀកបំពាក់ស្អាតស្អាតជាច្រើនតែដំណាក់ណាអង្គម្ចាស់ជីងអ្នកម្នាក់ជីងមិនចូលចិត្តទេរបស់ដែលព្រះមេដាជូនបាត់ច្បាស់ជាស្រឡាញ់ហើយគេព្រោះតែស្រឡាញ់ហេតុនេះហើយទើបថារសាជាពិសេសបាត់គិតថាសម្លៀកបំពាក់ដែលឆាប់ឆាយយ៉ាងនេះគឺត្រូវចាំដល់ថ្ងៃក្រោយមានពិធីធំធំចាំស្លៀកពេលធម្មតាឲ្យតែមានរបៀបទៅគឺបានហើយបាត់ជាព្រះនាងនគរលៀងពេលនេះគឺជាអ្នកម្នាក់នគរសួយបើជាសម្ញយ៉ាងនេះពិតជាកម្រមានព្រះបិតាសរសើរពេកហើយបាត់ក្រន់ទៅទុកព្រះមេដានិងព្រះបិតាជាគំរូតែប៉ុណ្ណោះទេពេលនេះបងប្អូនពួកបាត់ចាត់ទៅរៀបអភិសេកអស់ហើយក៏ស្នាក់នៅដំណាក់ខាងកើតនិងដំណាក់អ្នកអង្គម្ចាស់រៀងខ្លួនដែរ
ថ្ងៃក្រោយអ្នកទាំងអស់គ្នាត្រូវតែមើលថែគ្នាទៅវិញទៅមកបើជាគ្រួសារតែមួយទៅហើយកុំប្រកាន់នឹងគ្នាពេកអីជាពិសេសគឺអ្នកម្នាក់រីកចបတ်និងអ្នកម្នាក់ជីងត្រូវតែរៀនសូត្រពីគ្នាជួយដោះស្វាមីគិតពីអនាគតគាត់ថ្លែងប្រាប់មីតាប្រាប់មីតាប្រាប់មីតាផុតអរដាស្លឹកឆៃជ្រុះបាត់គិតថាតើអាចជុលព្រៃបោះបាញ់សត្វជាមួយនឹងអ្នកផ្ទះបានដែរទេតែមិនបាច់អធិកអធមពេកទេឲ្យតែគ្រួសារជួបជុំគឺសប្បាយហើយនេះគឺជាកំណត់ល្អមួយថ្មីថ្មីនេះព្រះអង្គនៅហត់ទាំងយប់ទាំងថ្ងៃតែសម្រួលសរសៃបន្តិចក៏ល្អដែរព្រះអង្គត្រង់យល់យ៉ាងម៉េចដែរតើអូននិយាយបានល្អយើងប្រកាសជាយល់ព្រមចាំរៀបថ្ងៃនេះទុកថាអាកងហើយនឹងអ្នកម្នាញ់ជិញទៅរៀបចំអាថ្ងៃពិសេសប្រាប់មិញដែរព្រះអង្គដល់ពេលឡើងសាវនាការហើយឡោបងទើបទៅរៀបចំអភិស័យរួចមិនចាំបាច់ឡើងសាវនាការនោះទេអរគុណព្រះបិតាកាលនេះបងបីអូនទៅផ្ទាល់ដែរព្រះច្បាស់ក្រោបខ្លាំងណាស់គេនិយាយថាខ្ញុំឈឺមិនតែជារួមការបបបាញ់សត្វពេលនេះបាច់ចំណុចទីនេះធ្វើបាត់នេះជាមួយគេស្អាតណាស់សំនឹងអូនណាអាប្រកົນព្រះច្បាស់អាស៊ីអូននេះស្រស់ស្អាតដូចជាផ្កាបែបនេះគឺច្បាស់ជាស័ក្តិសមខ្ញុំនាងខ្ញុំនាងដាក់ប្រកាយឡើងសេណាខ្ញុំនាងស្លាប់ហើយឆាប់ឡើងជួយផងខ្ញុំនាងស្លាប់ហើយឆាប់ឡើងខ្ញុំនាងស្លាប់ហើយឆាប់ជួយផងថ្ងៃនេះអ្នកដែលបបបាញ់សត្វបានច្រើនជាងគេគឺប្អូនទី2និងប្អូនទី4និយាយទៅច្បាស់របស់អ្វីព្រះអង្គក្រុមរបស់យើងគឺជាមនុស្សប្រុស2នាក់ក្រុមអ្នកអង្គម្ចាស់ជិញនិងលោកម្ចាស់កៅប្រុសម្នាក់ស្រីម្នាក់ដូចជាអយុធធនណាការប្រទាននេះប្រហែលជាមិនស័ក្តិសមនឹងទទួលទេមែនហើយព្រះអង្គទូលមកគុំក៏ថាអ្នកទាំងអស់គ្នាគឺអាចនឹងជុំជុំនៅទីនេះបានគឺជាភាពរីករាយក្នុងជីវិតចំណែកការប្រទានផ្សេងទៀតគឺមិនហ៊ានទៀមទាទៀតនោះទេអេអ្នកទាំងពីរមើលស្រាលមនុស្សស្រីយើងហើយចាញ់ក៏ចាញ់ទៅបើយើងចាញ់ល្អចាញ់បើអ្នកទាំងពីរមិនយករង្វាន់ទេនោះខ្ញុំមិនយល់ព្រមទេអរិញ្ញាគុំមកករឿងលោកបងខ្ញុំមិនបាត់មកករឿងទេអះលេងម្នាក់នេះមានឆន្ទៈជាមនុស្សប្រុសទៅទៀតយើងចូលចាត់ខ្លាំងណាស់បានហើយអ្នកទាំងអស់គ្នាកុំគួរសំអីថ្ងៃនេះជាការជួបជុំរបស់អ្នកផ្ទះអាយ៉ងអញឈប់ធ្វើតែមកអង្គុយសិនតែប្រមេប្រមហៃសេងជើងគឺថាពួកមនុស្សប្រុសទាំងពីរនេះមិនជ្រះស្លាដូចជាលេងនោះទេហើយបើសិនជាពួកឯងនឹកមិនឃើញទេនោះអញ្ចឹងយើងនឹកឃើញម្យ៉ាងដើម្បីចង់ប្រទានព្រះអង្គតើខ្ញុំម្ចាស់អាចសុំការប្រទានមួយចំនួនបងទី2បានទេប្រកាសជាបាននិយាយមកតើថ្ងៃក្រោយព្រះអង្គបានកម្ចាត់បងទី2ចាញ់ច្បាំងទៀតអីបានទេណែអូននិយាយប្រដេប្រដាសនេះនេះព្រះអង្គជុំអើជាមនុស្សស្រីម្នាក់មានការយុទ្ធនឹងតិចតួចបើព្រះអង្គត្រូវការទូលមកគុំព្រមចាញ់ច្បាំងដើម្បីព្រះអង្គដើម្បីមហាសួរយើងជើងមើលតែញ៉ាំម្នាងឆៃមិននិយាយលេងនោះទេកូនប្រុសល្អគឺសិតតែចង់ចូលទៅសមរភូមិបម្រើជូននគរបងថ្លៃហើយបានជាឯងមិនចាយបងទី2ចេញច្បាំង
ព្រះអង្គថ្មីថ្មីនេះខ្ញុំម្ចាស់តែងតែយល់សពអាក្រក់ខ្ញុំម្ចាស់ជាសពឃើញបងទី2នៅក្នុងសមរភូមិត្រកេះកាប់ដហោឈាមពេញខ្លួនរាល់ថ្ងៃភ្ញាក់ឡើងស្ទើរតែភ័យដល់លោកព្រលឹងអស់ខ្ញុំម្ចាស់ភ័យខ្លាចខ្លាចសុបិនអាក្រក់តែជាការប៉ិនប្រាប់ឲ្យថានោះគឺជាសុបិនតែប៉ុណ្ណោះសុបិនសុទ្ធតែបញ្ច្រាស់គ្នាអូនទៅទុកជាការប៉ិនទៀតបងទី2ព្រះអង្គចង់អើមានចិត្តស្មោះត្រង់ចំពោះប្អូនទី2ណាម្យ៉ាងទៀតប្អូនទី2បានតែងតាំងជាអ្នកអង្គម្ចាស់ហើយចង់អើជាអ្នកម្នាក់ដែរពួកគេទាំងពីរគាត់បានសើចសោកហើយប៉ុន្តែពួកគេម្នាក់ព្រមអង្វឹកកងទ័ពម្នាក់ទៀតព្រមធ្វើការក្នុងរាជវាំងគឺព្រោះតែពួកយើងជាគ្រួសារតែមួយមានពេលខ្លះអ្នកតែនិយាយគ្នាជាវាមិនផាត់ថាមានភាពជ្រុលជ្រួសទេកំតក់ក្នុងប្រតិអីព្រះអង្គអឺមែនហើយព្រះអង្គចង់អើល្ងងខ្លៅទើបនិយាយពាក្យសម្ដីបែបនេះបើព្រះអង្គក៏យល់ពីទូលមង្គមដែរទូលមង្គមមិនមែនជាមនុស្សដែលលុបលុនខ្លាចស្លាប់នោះទេព្រះអង្គបងទី2គោរពទូននីតិតាំងពីដើមមកគ្មានចិត្តធ្វើប្រហែសទេអ្នកបងទី2ក៏បារម្ភពេកដែរសូមព្រះអង្គកុំបន្ទោសគាត់អីបានហើយបានហើយជាងមិនតបបាននិយាយផងពួកឯងបែរជាមកអង្វរកយើងទៅវិញយើងយល់ពីទឹកចិត្តរបស់អ្នកមនីឆាយយល់អំពីភាពស្មោះត្រង់របស់ប្អូនទី2ការប្រទានរឿងមួយដ៏ល្អបែរជាធ្វើឲ្យពួកឯងម្នាក់ៗសិតតែចង់ចិញ្ចើមអញ្ចឹងថ្ងៃនេះមិននិយាយពីរឿងប្រទាននោះទេខ្ញុំម្ចាស់ល្ងីល្ងើធ្វើឲ្យព្រះអង្គខកប្រទេសសូមព្រះអង្គដាក់ទោសម្ចាស់បានហើយបានហើយជើងមិនបានបន្ទោសឯងនោះទេឆាប់ក្រឡើងឆាប់អរប្រគុណព្រះអង្គទៅអរប្រគុណព្រះអង្គថ្ងៃនេះក៏ប្រាប់បានពួកយើងចេញមកជួបជុំណាគួរតែសប្បាយចិត្តទៅត្រូវហើយបើបងទី3ប្រៀបច្បတ်ហើយនឹងលីហួរនៅទីនោះគឺល្អហើយលើថាអ្នកម្លៀងរាជបុត្រឈឺហើយរាជបុត្រនៅដំណាក់ខាងកើតកំរោឃើញពួកគេស្រឡាញ់គ្នាណាថ្ងៃក្រោយអ្នកម្លៀងជាពួកយើងក៏អាចជួបជុំគ្នាបានដែរបើសិនជាការស្រឡាញ់គ្នាលើថាអ្នកអង្គម្ចាស់ជិញនិងអ្នកម្លៀងជិញតើជាគូស្នេហ៍ល្អមិនឃ្លាតឆ្ងាយពីគ្នាទេបងស្រីលីងគឺសើចចំអកឲ្យពួកយើងឬក៏សរសើរពួកយើងទៅបើសរសើរពួកយើងនាងត្រូវតែប្រញាប់រកស្វាមីល្អម្នាក់ទើបបានណាអ្នកអង្គម្ចាស់ជិញនិយាយដល់ក្នុងចិត្តរបស់ខ្ញុំទៅហើយលីងអើឲ្យស្ដាប់លឺហើយនឹងឆាប់រកកូនភាសាល្អម្នាក់ឲ្យពុកទៅអើយលោកប៉ងម៉ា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 ពួកយើងលេហួរម៉ែមកធ្វើអីធាតអាកាសត្រជាក់ហើយម៉ែបានដេកអោខ្យល់មកឲ្យឯងឈប់ធ្វើរឹកពីទៀតទេខ្ញុំមិនត្រូវកាត់ទេព្រះមហាសែងពួកយើងគួរតែទៅវិញទៅលេហួរ
ឺដូចជាបណ្ណានៅក្នុងចិត្តយ៉ាងអញ្ចឹងធ្វើបាបគេមិនបានបែរជាធ្វើបាបខ្លួនអញទៅវិញអញស្អប់ណាស់ម៉ែមិនចង់ជួបម៉ែម៉ែគ្មានពាក្យនិយាយទេតែប្អូនប្រុសរបស់ឯងមិនបានបង្កប់បីចំពោះអញទេម៉ែសង្ឃឹមថាឯងកំកាត់ផ្ដាច់ទំនាក់ទំនងជាមួយពួកគេអីពេលនេះពួកគេប្រមាណអ្នកធំពេញវ័យហើយក៏រៀបការដែរប្អូនថ្លៃរបស់ឯងពួកគេឆ្លាតខ្លាំងណាស់ពូកែណាស់ម៉ែសង្ឃឹមថាឯងទំនីអាចតាក់ទងជាមួយនឹងពួកគេបានពួកគេជាសាច់ញាតិរបស់ឯងថ្ងៃក្រោយពួកឯងទៅជាទីពំនាក់របស់គ្នាម៉ែគិតថាបើថ្ងៃណាមួយម៉ែនិងឪពុកឯងលែងនៅហើយក៏អាចមានមនុស្សមើលថែឯងបានដែរបែបនេះគឺអាចល្អចំពោះឯងបន្តិចថ្មីថ្មីនេះលើថាផ្សារទូសិញរបស់តាហ៊ួយក្នុងនោះមានមុខរបរ1200មានទៀម100កន្លែងតំណែងកោដូចជាភ្នំអស្ចារ្យខ្លាំងណាស់មិនត្រឹមតែក្រុងទូហ៊ួយទេលើប្អូនផ្លែងដែលជាអ្នកជំនួញរបស់ខ្ញុំនោះនិយាយថាផ្សារលីយិនក៏មានភាពរុងរឿងដែរនិយាយថាស្មើនឹង141តំបន់មានតំណែង66មុខទៀតផងណាធ្វើសមាគមស្ត្រីនេះដើមឡើយគឺចង់ឲ្យទាំងអស់គ្នាពិភាក្សាពីបញ្ហាមិនក៏ពួកនាងមកលើកសរសើរវិញអញ្ចឹងប្រមេដាបាត់ជាថាលោកស្រីទាំងអស់គឺមិនមែនសរសើរតែមាត់នោះទេបាត់ទៅទៅរៀបការមនកសួយដែលគេថាអ្នកនៅម្ខាងឃើញច្បាស់ណាមកសួយពិតជាដូចជាពួកលោកស្រីនិយាយមែនមានភាពរុងរឿងពជារិះរស់នៅសុខសាន្តហើយនេះបើចង់រកបញ្ហាគឺពិតជាពិបាកបន្តិចហើយតែក្របយ៉ាងគ្មានអ្វីល្អឥតខ្ចោះទេក្របបញ្ហាមិនឃើញនេះគឺជាបញ្ហាហើយប្រមេដាធ្វើបាត់តែលោកស្រីទាំងអស់មានពជារិះនៅក្នុងចិត្តតែយ៉ាងណាក៏មិនរស់នៅជាមួយគ្នាហើយនេះឲ្យអ្នកទាំងអស់គ្នាស្វែងយល់ថាពជារិះមានតម្រូវការអ្វីគឺពិបាកបន្តិចហើយបាត់គឺមានកម្រិតមួយតែមិនដឹងថាស័ក្តិសមឬក៏អត់ទីអ្នកម្នាក់ជិញនិយាយមកចុះប្រជារាស្ត្រមានតម្រូវការអ្វីពួកគេច្បាស់ជាដឹងច្បាស់បំផុតហើយហេតុនេះហើយឲ្យពួកគេនិយាយដល់ខ្លួនអញចាស់បាត់គិតថាតើអាចរៀបចំទីតាំងរិះការមួយអាចឲ្យប្រជារាស្ត្ររៀបការពីតម្រូវការផ្ទាល់ខ្លួនហើយនឹងຕົកលំបាកបានទេបើអ្វីដែលបានលើកឡើងនោះអាចផ្ដល់រង្វាន់តាមភាពជាក់ស្ដែងបានណាកម្រិតល្អណាស់មែនហើយកម្រិតល្អបាត់ជាកម្រិតល្អមួយមែនបានមករបស់រាជមកនិយាយពីបំណងរបស់រាជក្នុងនោះកាត់បន្ថយការយល់ច្រឡំដែលពោលពាក្យបន្តគ្នាបន្ថែមភាពពិតប្រាកដតែការរៀបចំស្នាក់ការនេះមិនមែនជារឿងតូចតាចទេចាំពេលដែលយើងទូលថ្វាយដល់ព្រះអង្គហើយចាំសម្រេចប្រតិទីប្រមេព្រះមេដាញាក់ម្នាក់ជិញពិតជាឆ្លាតមែនពិតជាមានឫកពីរបស់ព្រះមហាសេនក្នុងនោះណាលោកស្រីយ៉ាងសរសើរពេកហើយខ្ញុំមិនអាចប្រៀបធៀបជាមួយនឹងព្រះមេដាទេអ្នកចំនួនក្រោយនៅពេលនេះប្រៀបនឹងពួកយើងដែលឆ្នាំនោះគឺមានតែលើសមិនខ្វះនោះទេមើលតើថ្ងៃក្រោយពួកយើងអាចទុកចិត្តបានហើយឆ្នាំនិយាយមកថ្ងៃនេះថាមានរឿងអ្វីចង់ប្រឹងផ្ដាល់បងទៀតទេអើយពីឆ្នាំនេះរឿងដែលពួកគេរៀបការនោះកាន់តែតិចឡើងហើយមកដល់ថ្ងៃនេះបែរជានិយាយថារកបញ្ហាមិនបានទេអូរឿងមួយពួកលោកស្រីតនូលួចខ្ជិលទីដឹងនោះមិនមែនទេថ្ងៃនេះពួកគេចេះតែសរសើរពីគុណសម្បត្តិធំធេងរបស់ព្រះអង្គនិយាយថារកបញ្ហាមិនឃើញទេតាមការស្វែងយល់របស់ខ្ញុំម្ចាស់ចំពោះពួកគេមិនមែននិយាយពាក្យអែបអាប់ទេនគរដ៏ធំមួយមិននឹងអាចគ្មានបញ្ហាទេដូចជាសម្ដីអ្នកម្នាក់ជិញអញ្ចឹងពួកលោកស្រីតនេះមិនបានរស់នៅជាមួយរាជ
ម៉េចនឹងអាចដឹងថារាជត្រូវការអ្វីប៉ិតប្រកបទៅហេតុនេះគេបានលើកំណត់មួយឡើងគេមានកំណត់អ្វីទៅគេនិយាយថាអាចរៀបចំស្នាក់ការមន្ត្រីមួយឲ្យប្រជារាជយកបញ្ហាដែលចង់ដោះស្រាយទៅរីកាត់នៅទីនោះឆ្លងកាត់ការប្រើប្រាស់គឺអាចផ្ដល់រង្វាន់តាមគុណសម្បត្តិធំតូចបានគំនិតនេះល្អស្ដេចយិនក្នុងសម័យសង្គ្រាមធ្វើវេទិកាមាសប្រមូលផ្ដុំអ្នកប្រាជ្ញាពេលនេះមហាសួរយើងក៏ធ្វើត្រាប់តាមដែរបង្កើតស្នាក់ការរាជការប្រមូលមន្ត្រីចាំអបិភិសាជាមួយពួកមន្ត្រីតើគួរចាត់ចែងយ៉ាងម៉េចព្រះបើព្រះអង្គពិតជាស្មានមិនដល់ថាអ្នកមនីងជិញម្នាក់នេះបែរជាអាចនឹកឃើញគំនិតបែបនេះអញ្ចឹងអាកងមានប្រពន្ធល្អថ្ងៃក្រោយប្រកាសជាអាចសម្រេចកិច្ចការធំគឺដូចជាយើងបានរៀបការជាមួយគ្នាអញ្ចឹងព្រះអង្គសរសើរពេកហើយជាល្អរបស់យើងគឺពិតប្រាកដប៉ុន្តែអ្នកមនីងម្នាក់នោះបាទបន្ទោរបស់ព្រះអង្គនេះនៅទៅដល់អ្នកមនីងក្មេងម្នាក់នោះប្រហែលជាត្រូវឈឺចិត្តហើយតាមប៉ាត់អ្នកមនីងក៏ឆ្លាតដែរគ្រាន់តែក្មេងម្នាក់នោះទន់ខ្សោយឈឺច្រានតែងតែមិនស្រួលខ្លួនហេតុនេះទើបមិនអាចចូលរួមក្នុងសមាគមស្ត្រីជាមួយពួកយើងបានទន់ខ្សោយឈឺច្រានឲ្យរាជពេទ្យជួយបំពេញសុខភាពគេទៅក្នុងនាមជាអ្នកមនីងចេះតែឈឺមិនឈប់មិនយ៉ាងអាចជួយដល់អាយុបានទៅអូនគួរតែរកគេឲ្យជួយគ្នាបានច្រើនតិចទៅល្អខ្ញុំម្ចាស់នឹងរៀបចំភ្លាមញញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមើលទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Access សេវាឈានមុខគេនៅកម្ពុជា